សូមអនុញ្ញាតក៏ដូចជាជម្រាបសួរដល់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាសាជាថ្មីម្ដងទៀតផងដែរចំពោះក្នុងថ្ងៃនេះគឺយើងបានវិលត្រឡប់មកជួបគ្នាសាជាថ្មីម្ដងទៀតជាមួយនឹងការចែកជូននៅតម្រុយឆ្នោតអវងដែលខ្ញុំបាទថ្ងៃនេះគឺមាននៅតម្រុយឆ្នោតអវងឆុតច្បាស់សម្រាប់ធ្វើការចែកជូនដល់ពុកម៉ែបងប្អូនប្រិយមិត្តយកទៅចាក់លេងផ្សងសំនាងជាបន្តទៀតនៅក្នុងថ្ងៃទី13ខែ7ឆ្នាំ2021ផងដែរអញ្ចឹងបើសិនជាពុកម៉ែបងប្អូនប្រិយមិត្តណាស្រឡាញ់ពេញចិត្តគឺកុំភ្លេចជួយចុច Like នៅវីដេអូម្នាក់មួយរួចចុច Subscribe នៅ Channel ម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីពីខាង Channel អវងរបស់ខ្ញុំបាទជារៀងរាល់ថ្ងៃហើយនៅក្នុងថ្ងៃនេះផងដែរជាបន្តទៅទៀតនេះសូមពុកម៉ែបងប្អូនប្រិយមិត្តបន្តទៅមើលជាមួយនឹងការចែកជូននៅតម្រុយឆ្នោតអវងក្នុងថ្ងៃទី13ទាំងអស់គ្នាអវងឆ្នោតចេញហើយហើយឆ្នាំទីបាទចំពោះក្នុងផ្ទងទី1នេះផងដែរគឺអវងបានធ្វើការចែកជូនតម្រុយដល់ពុកម៉ែបងប្អូនប្រិយមិត្តគឺមាននៅលេខ27ដែលធ្វើការចែកជូនដល់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាជាលេខដែលឆុតច្បាស់បងប្អូនអាចយកទៅចាក់លេងផ្សងសំនាងជាបន្តទៀតបានផងដែរហើយជាបន្តទៅទៀតនេះសូមពុកម៉ែបងប្អូនប្រិយមិត្តសូមបន្តទៅមើលជាមួយនឹងការចែកជូននៅតម្រុយខ្ទង់ទី2ជាបន្តទៀតទាំងអស់គ្នាអើវល់ឆ្នោតចេញហើយចំពោះក្នុងខ្ទង់ទី2ជាបន្តទៀតនេះគឺអវងបានធ្វើការចែកជូនតម្រុយដល់ពុកម៉ែបងប្អូនប្រិយមិត្តគឺមាននៅលេខ92ចង់បើសិនជាបងប្អូនប្រិមတ်ស្រឡាញ់បញ្ចត់គឺអាចយកទៅចាក់លេងផ្សងសំនាងជាបន្តទៀតបានផងដែរហើយជាបន្តទៅទៀតសូមបងប្អូនប្រិមတ်បន្តទៅមើលជាមួយនឹងការចែកជូននៅតម្រុយខ្ទង់ទី3ជាបន្តទៀតអើវល់ឆ្នោតចេញហើយចំពោះក្នុងខ្ទង់ទី3នេះគឺអវងបានធ្វើការចែកជូនតម្រុយដល់បងប្អូនប្រិមတ်គឺមាននឹងលេខ34ដែលធ្វើការចែកជូនដល់បងប្អូនប្រិមတ်ទាំងអស់គ្នាជាលេខដែលល្អច្បាស់បងប្អូនអាចយកទៅចាក់លេខផ្សងសំនាងជាបន្តទៀតបានអវងឆ្នោតចេញហើយហើយខាងពូទៀតដូច្នេះផងដែរការចែកជូនតម្រុយឆ្នោតអវងក្នុងថ្ងៃទី13ថ្ងៃនេះក៏បានឈានចូលដល់ទីបញ្ចប់ត្រឹមតែប៉ុណ្ណឹងអញ្ចឹងបើសិនជាបងប្អូនប្រិមတ်ស្រឡាញ់ពេញចិត្តគឺអាចយកទៅចាក់លេងផ្សងសំនាងជាបន្តទៀតបាននៅតម្រុយឆ្នោតអវងដែលធ្វើការចែកជូននេះបាទហើយសម្រាប់ក្នុងថ្ងៃនេះគឺខ្ញុំសូមគោរពនិងជម្រាបលាដល់ពុកម៉ែបងប្អូនប្រិមတ်ត្រឹមតែប៉ុណ្ណឹងអញ្ចឹងយើងនឹងចាំជួបគ្នាថ្ងៃស្អែកជាបន្តទៀតនៅការចែកជូនតម្រុយឆ្នោតអវងក្នុងថ្ងៃទី14ជាបន្តទៀតទាំងអស់គ្នា